បាទសួស្តីបងប្អូនបងប្អូនមើលអានេះប្រភេទក្រុមច័ន្ទណាប្រភេទអារ៉ាប់គេហៅប្រភេទពួកឈីបឈីបអញ្ចឹងអាហ្នឹងអារ៉ាប់គេយកទៅគេសម្រាប់ដាក់ដុតឲ្យកោបពីជនអារ៉ាប់ជុំគ្នាណានៅប្រទេសគេអត់មានអាហ្នឹងទេមានតែទិញពីក្រៅប្រទេសទៅអញ្ចឹងគេដុតអាហ្នឹងគេហៅប្រពៃណីរបស់គេគេត្រូវតែប្រើក្រុមច័ន្ទហ្នឹងដុតសម្រាប់ឲ្យភ្ញៀវគេទទួលភ្ញៀវគេគេទូទៅគេគេទទួលភ្ញៀវគេគេក៏ដុតអាហ្នឹងហ្មងក្នុងអារ៉ាប់គេទូទៅធ្វើអញ្ចឹងហើយអារ៉ាប់ហ្នឹងវាមានប្រទេសមានគូវេតមានសូឌីមានឌូបៃអាប៊ូដាប៊ីអីអូមែនអីអញ្ចឹងគេប្រើអាហ្នឹងលក្ខណៈប្រើនេះគឺគេប្រើសម្រាប់ទទួលភ្ញៀវគេគេឲ្យប្រពៃណីរបស់គេដែលគេប្រើអាហ្នឹងគេប្រើក្រុមច័ន្ទហ្នឹងសម្រាប់យកទៅទទួលភ្ញៀវរបស់គេហើយមានកម្មវិធីមង្គលការឬកម្មវិធីបុណ្យទានអីគឺគេដុតក្រុមច័ន្ទហ្នឹងគេប្រើប្រាស់វាសម្រាប់ទទួលភ្ញៀវនៅស្រុកខ្មែរយើងក្រុមច័ន្ទបងប្អូនយើងតែងតែប្រន់ច្រឡំថាគេយកទៅធ្វើមេទៅអបធ្វើអីមិនមែនទេអាហ្នឹងគេយកទៅគេសម្រាប់លាបខ្លួនឲ្យក្អូបឲ្យអីការប្រើប្រាស់ផ្សេងផ្សេងមកគេទេគេមិនមែនយកទៅធ្វើមេទៅអបទេទឹកអបគឺផ្សេងពីប្រេងក្រុមច័ន្ទប្រេងក្រុមច័ន្ទគេប្រើទី1គេជាប្រពៃណីរបស់គេទី2គេប្រើដើម្បីសុខភាពរបស់គេប្រេងក្រុមច័ន្ទហ្នឹងអញ្ចឹងសង្ឃឹមថាបងប្អូនទាំងអស់គ្នានឹងយល់ហើយនឹងទទួលបានកាន់តែច្បាស់ជាមួយពាក់ព័ន្ធនឹងក្រុមច័ន្ទហើយបើចិនគេយកទៅគឺគេកិនជាម្សៅកិនជាម្សៅគេដាក់ដុតឲ្យក្អូបរបៀបប្រើរបស់ចិនគឺខុសពីអារ៉ាប់ខ្ញុំចេះតែចង់ចែកម្ល៉េះឲ្យបងប្អូនយើងដឹងថាក្រុមច័ន្ទគេប្រើម៉េចគេធ្វើម៉េចមិនតែបងប្អូននៅស្រុកខ្មែរយើងអត់សូវចាប់អារម្មណ៍ទេតែយើងក៏ដឹងថាក្រុមច័ន្ទស្រុកខ្មែរយើងខាងអារ៉ាប់គេឲ្យចំណាត់ថ្នាក់គឺជាប់លេខ1ហ្មងនៅលើពិភពលោកថាប្រភេទពូជដើមក្រុមច័ន្ទរបស់យើងហ្នឹងគឺពូជលេខ1ហើយក្លិនរបស់វាផ្អែមពូជច័ន្ទក្រស្នាហ្នឹងអញ្ចឹងបងប្អូនស្រុកខ្មែរយើងអ្នកដែលរស់ស៊ីក្រុមច័ន្ទអ្នកដែលឡើងក្លិនគឺដឹងហើយអញ្ចឹងមិនខ្ញុំចេះតែចង់ចែកម្លែកហើយចិនហើយហ្នឹងអារ៉ាប់ហ្នឹងចង់បានរបស់ពីស្រុកខ្មែរយើងទៅពីមុនយើងសម្បូរឥឡូវយើងចង់ខុសហើយយើងរបស់ធម្មជាតិអត់សូវមានម៉ានទេមានតែរបស់ដាំរបស់ដាំគឺគុណភាពវាអត់ដូចធម្មជាតិទេដែលថាអាយុកាលរបស់ដាំតិចតិចណាតិចណាតិចមែនតើវាតិចឆ្នាំមែនតិចអីគឺតិចឆ្នាំរបស់ធម្មជាតិគឺអាចរាប់សិបឆ្នាំ100ឆ្នាំឡើងទៅលើណាឥឡូវរបស់ដាំយើងមានអាយុកាលខ្ពស់បំផុត35ឆ្នាំ40ឆ្នាំទេអត់សូវយូរទេអញ្ចឹងហើយក្រុមច័ន្ទប្រភេទក្រុមច័ន្ទខុសពីឈើផ្សេងផ្សេងឈើផ្សេងផ្សេងយើងមើលទៅគឺវាឡើងក្រុមជាដុំជាដុំហ្មងតែបើប្រភេទដើមច័ន្ទក្រស្នាយើងឡើងក្រុមគឺឡើងក្រុមអត់សូវឡើងស៊ីក្រាក់ក្រាក់ម៉ាណែវាស៊ីតាមប្រភេទពួកកជិបកជប់នេះបន្តិចនោះបន្តិចចឹងទៅកម្រមានស៊ីដុំហ៎ព្រោះសាច់ដើមច័ន្ទក្រស្នាហ្នឹងគឺសាច់ដូចដើមកោអញ្ចឹងវាស្រាលស្រាលសាច់វាខ្សោះខ្សោះហើយការឡើងក្រុមរបស់ច័ន្ទក្រស្នាគឺឡើងទៅលើកន្លែងមានសំណោចចូលឬក៏មានលម្អស្នាមឬក៏ផ្ទះបាញ់ទៅវាបាក់គឺមានដក់ទឹកដក់អីអញ្ចឹងហើយសំណោចសัตว์អីសัตว์អត់អីវាចូលទៅវាស៊ីវាជុះអីនៅក្នុងហ្នឹងបានទៅជាមានក្រុមហើយមកក្រុមចការវិញគេខួងគេខួងអីគេបាញ់ទឹកស្ករបាញ់អីបញ្ចូលអញ្ចឹងទៅដើម្បីឲ្យសំណោចបញ្ចូលទៅស៊ីទៅអី